បុរសម្នាក់នេះដាក់លក់ប្រអប់អាថ៌កំបាំងក្នុងតម្លៃ1លានតែរាល់ថ្ងៃនៅតែមានសេដ្ឋីជាច្រើនចង់ទិញវាសូម្បីតែសុខចិត្តលុតជង្គង់ដើម្បីសុំសិទ្ធិទិញពីគាត់ទៀតផងតែបុរសនោះគ្រាន់តែក្រឡេកមើលក៏ដឹងសេដ្ឋីទាំងនោះមិនមាននិស្ស័យអាចទិញបានទេព្រោះប្រអប់របស់គាត់លក់ជូនតែមនុស្សល្អបំផុតឬក៏អាក្រក់បំផុតតែប៉ុណ្ណោះពេលនោះកូនស្រីសេដ្ឋីម្នាក់បានដើរកាត់ឃើញគាត់លក់ប្រអប់នាងក៏ចាប់អារម្មណ៍ចង់សាកទិញមួយហើយក៏សួរថាតើក្នុងប្រអប់មានអ្វីខ្លះប្រអប់សាពើស៊ូតចង់បានអ្វីក៏មានដែរសម្ដីធំម្លេះប៉ាខ្ញុំសុំទិញមួយផ្សងបំណងមុនទិញប្រកាសជាសម្រេចមិនខានមែនហ៎សូមឲ្យជំងឺលោកតារបស់ខ្ញុំឆាប់ជាសះស្បើយផងអ្នកលក់តាមផ្លូវម្នាក់សោះធ្វើឲ្យតាចាស់នោះខ្លាចដល់ថ្នាក់លុតជង្គង់អង្វរឬមួយអ្នកលក់ម្នាក់នេះជាបុគ្គលអស្ចារ្យបច្ចុប្បន្នលក់ប្រអប់សាពើស៊ូទី2994កំពុងបញ្ចូលធម្មពលលើលោកនេះអ្វីដែលគំរាមកំហែងខ្ញុំបានគឺលែងសូវមានហើយថៅកែនេះជាស្អីគេគ្រាប់ស្បៃទីបសូមេរ៉ូរបស់ស្អីមិនដែលលីសោះក្នុងរឿងព្រេងវាជាអ្នកត្រង់មេឃនឹងដីមានប្រសិទ្ធភាពព្យាបាលគ្រប់ជំងឺចិត្តដែលមិនភ្លេចរមែងមានប្រតិកម្មដគិតអ្វីនឹងបាននឹងមិញនេះខ្ញុំផ្សងសុំឲ្យលោកតាឆាប់ជាឬមួយក៏ថៅកែលោកតាខ្ញុំញ៉ាំអានឹងទៅគាត់នឹងជាមែនទេបានហើយឈៀនតោះទៅមើលខាងនោះវិញឈប់សិនប៉ាខ្ញុំចង់ទិញមួយទៀតតែមួយទៀតទេមិញផ្សងឲ្យលោកតាឆាប់ជាហើយបំណងទី2សូមឲ្យក្រុមហ៊ុនរបស់ប៉ាសតផុតពីការអាស្រ័យធនថៅកែ10យួនមែនទេប្រអប់ទី2តម្លៃ10000ឈៀនយើងមិនខ្វះលុយទេតែក៏មិនអាចឲ្យគេមកបោកធ្វើជាមនុស្សល្ងងដែរប៉ាមិនអីទេយើងទិញតែមួយទៀតទេណាអើយកូនឯងនេះទិញចុះបច្ចុប្បន្នលក់ប្រអប់សាពើស៊ូទី2995កំពុងបញ្ចូលធម្មពលឥឡូវនេះកម្លាំងរបស់ខ្ញុំកាន់តែខ្លាំងហើយអបអសាទរអ្នកបានខ្លាចជាអ្នកលក់ប្រអប់អាថ៌កំបាំងលក់ប្រអប់កាន់តែច្រើនកាន់តែខ្លាំងរហូតដល់លក់គ្រប់3000ពេលគ្រប់ចំនួន3000នឹងអាចឆ្លងផុតពិភពលោកទាំងមូលឆ្លងផុតមានន័យថាម៉េចនៅសល់តែ5ប្រអប់ទៀតនឹងគ្រប់ចំនួន3000ហើយហាប្រអប់នេះដូចជាខ្លាំងជាងមុនទៀតព្រះជាម្ចាស់ប្លង់មេកុំព្យូទ័រកង់តិចប៉ាក្រុមហ៊ុនប៉ាមិនមែនកំពុងត្រូវការផលិតផលថ្មីទេប៉ាមើលនេះមើលប្លង់ design ស្ពះកម្ពុជាឆ្លាតវៃមិនគួរឲ្យជឿពិតជាមិនគួរឲ្យជឿល្អឥតខ្ចោះតែម្ដងប៉ាគម្រោងនឹងមានប្រយោជន៍អត់ប្រាកដជាមានឲ្យតែអាចផលិតចេញមកបានតាមប្លង់កុំព្យូទ័រកង់តិចនេះវានឹងក្លាយជាកុំព្យូទ័រដែលឆ្លងសម័យកាលបញ្ហាគ្រប់យ៉ាងរបស់ក្រុមហ៊ុនយើងពេលនេះនឹងអាចដោះស្រាយបានភ្លាមមែនទេប្លង់នេះនឹងផ្លាស់ប្ដូរសម័យកាលពេលដែលកុំព្យូទ័រកង់តិចនេះចេញលក់ក្រុមហ៊ុនយើងនឹងក្លាយជាក្រុមហ៊ុនដ៏អស្ចារ្យបំផុតលើលោកខ្ញុំផ្សងបំណង2ដងប្រអប់ទី1មិនដឹងថាមានប្រយោជន៍អត់តែប្រអប់ទី2នេះធ្វើឲ្យបំណងរបស់ខ្ញុំសម្រេចមែនទែនតើគាត់ឬមួយគាត់ជាទេវតាវាស័យនាងមធ្យមទេបើកបានសុទ្ធតែរបស់តម្លៃទាបថាម៉េចប្លង់ design មួយនេះគឺជាប្លង់ដែលផ្លាស់ប្ដូរសម័យកាលណាបើកុំព្យូទ័រកង់តិចនេះដាក់ឲ្យដំណើរការតម្លៃទីផ្សារក្រុមហ៊ុនយើងនឹងឡើងដល់រាប់ពាន់លានប្លង់នេះគឺជាវត្ថុកាត់ថ្លៃមិនបានទេមែនឬអត់គាត់មិនមែនជាមុខសេះដែលថៅកែជួមកទេដឹងប្រអប់អេចចៃមួយបើកបានប្លង់តម្លៃរាប់ពាន់លាននេះបោកបានតែកូនក្មេងទេថៅកែចុះប្រអប់ទី3នេះថ្លៃប៉ុន្មាន1លានថាម៉េចប៉ាគុំថាឡើយ1លានទូ10លានក៏ប៉ាឲ្យបើកដែរប៉ាចេញលុយឲ្យមិនបាច់ទេលោកពូថៅកែឯងលក់ប៉ុន្មានខ្ញុំយកទាំងអស់មិនណោះថ្លៃទេឯងមិនមានសិទ្ធទេមិនមានសិទ្ធហេតុអីខ្ញុំមានលុយឯងចង់បានប៉ុន្មានខ្ញុំឲ្យប៉ុណ្ណឹង10លាន100លានប្រអប់ទាំងអស់នេះខ្ញុំមកយកទាំងអស់លុយជារបស់ដែលគ្មានតម្លៃបំផុតសម្ដីធំម្លេះវើយពួកគេប្រហែលជាកំពុងថត TikTok ទេដឹងបើមិនចឹងមិនក៏ហ៊ាននិយាយដាក់តម្លៃផ្ដេសផ្ដាសចឹងឈៀនប៉ាជាអ្នកទិញថៅកែលុយវេរឲ្យហើយទទួលប្រាក់1លានយួនបច្ចុប្បន្នលក់ប្រអប់សាពើស៊ូទី2996កំពុងបញ្ចូលធម្មពលដល់វេនអញហើយលោកប្រុសមានគេបើកបានប្លង់កុំព្យូទ័រកង់តិចប្រអប់អេចចៃបើកបានប្លង់កុំព្យូទ័រកង់តិចតម្លៃរាប់ពាន់លានហាគួរឲ្យអស់សំណើចណាស់ស្មានតែជាមនុស្សអស្ចារ្យតាមពិតជាជនបោកប្រាស់សោះខាត់ពេកខ្ញុំមែនអូនសំឡាញ់ល្ងាចនេះញ៉ាំអីហាប្រអប់ទី3សូមឲ្យខ្ញុំឆាប់បានជួបគូព្រេងរបស់ខ្ញុំផងយុទ្ធគុណអោមង្គលលើកនេះសំណាងល្អតើ1លានទិញបានសៀវភៅដាក់លក់តាមចិញ្ចើមថ្នល់នេះមិនមែនជាការសម្ដែងទេនៅក្បែរនេះមានលាក់កាមេរ៉ាអត់ហ្នឹងណែកម្មវិធីពួកឯងឈ្មោះអីចាំខ្ញុំជួយឲ្យគេមើលច្រើនឲ្យហាសម័យនេះហើយនៅមានរបស់បោកប្រាស់ចឹងទៀតតកដង្ហើមវែង3ដងប្រមោកខ្យល់ចូលពោះនឹកគិតដល់នាគហោះឡើងលើមេឃលឿនម្លេះហាត់ចេះយុទ្ធគុណអោមង្គលភ្លាមហ្មងនាងមានទេពកោសល្យខាងគុណខ្លាំងណាស់តើនាងកំពុងហាត់តាមសៀវភៅមែនហ្នឹងស្រីម្នាក់នេះគួរឲ្យអស់សំណើចណាស់នាងជឿមែនទែនឈៀន
កូនកើតអីហ្នឹងអូយឯងយ៉ាងម៉េចហើយឈៀននេះមានរឿងអីខ្ញុំក៏មិនដឹងដែរមិញនេះខ្ញុំគ្រាន់តែដកដង្ហើមតាមការណែនាំក្នុងសៀវភៅតាំងសមាធិហើយមិនទៀតហើយខ្ញុំក៏មានអារម្មណ៍ថាក្នុងពោះខ្ញុំដូចមានភ្លើងកំពុងឆេះដៃរបស់ខ្ញុំឥឡូវនេះដូចជាចង់បញ្ចេញកម្លាំងមិនដឹងទេអាហាព្រះជាម្ចាស់អើយខ្ញុំមិនបានតាំងចិត្តទេសៀវភៅយុទ្ធគុណនេះជារបស់ពិតតើខ្ញុំចេះគុណហើយព្រះឲ្យខ្ញុំមិនមែនយកសព្ទទេមែនទេគម្ពីរជាគម្ពីរយុទ្ធគុណពិតមែនខ្ញុំចង់ទិញប្រអប់ឲ្យលុយវាមកខ្ញុំយកទាំងអស់អាហាពួកឯងគ្មានសិទ្ធិទិញទេហេតុអីទៅឈៀនទិញប្រអប់ទាំងនេះទៀតទៅអស់ប៉ុន្មានក៏ប៉ាវេរឲ្យដែរថៅកែខ្ញុំចង់បានមួយទីមនុស្សម្នាក់ទិញបានតែ3ទេក្នុងមួយថ្ងៃថៅកែមិនអាចអនុគ្រោះខ្លះទេនេះជាច្បាប់ដែកខ្ញុំមិនចង់និយាយពីរដងទេលោកប្រុសខាងនោះបើកបានគម្ពីរយុទ្ធគុណហើយថែមទាំងហាត់ចេះទៀតផងថាម៉េចណែពួកឯងទាំងពីរនាក់ឆាប់ទៅទិញប្រអប់មកហាមទិញជំនួសប៉ាថៅកែគាត់និយាយចឹងហើយថាម្នាក់អាចទិញបានតែ3ដងចឹងចាំស្អែកចាំខ្ញុំមកទៀតចុះលោកតាកំពុងដេកពេទ្យផងយកថ្នាំដែលបើកបាននេះទៅឲ្យលោកតាសាក់មើលសិនលោកម្ចាស់តើថ្ងៃស្អែកលោកនឹងមកលក់នៅទីនេះទៀតទេថ្ងៃរះថ្ងៃលិចអ្វីផ្លាស់ប្ដូរខ្ញុំលក់របស់រាល់ថ្ងៃអាស្រ័យលើចិត្តចង់ថ្ងៃក្រោយអាចជួបទៀតរត់អាស្រ័យលើនិស្ស័យចោះគាត់លក់មិនមានកន្លែងច្បាស់លាស់ទេថ្ងៃក្រោយពិតជាអាចជួបគ្នាទៀតមែនទេខ្ញុំមិនសន្សំលុយទេពេលទទួលបានប្រព័ន្ធនេះសំឡេងក្នុងក្បាលបានប្រាប់ថាលក់ឲ្យបាន3000ប្រអប់និងបានឆ្លងផុតពិភពលោកតើការឆ្លងផុតនោះគឺជាអ្វីទៅថៅកែមុននេះមកពីខ្ញុំភ្នែកមិនល្អសូមលោកកុំប្រកាន់អីណាសៀស៊ឺអូនស្គាល់ថៅកែគ្រាន់តែជាអ្នកលក់តាមចិញ្ចើមថ្នល់ខ្ញុំស្គាល់មិននឹងការពាក្យសន្យាកាលពីមុនមុននេះខ្ញុំមានកំហុសខ្ញុំសុំទោសលោកនៅទីនេះផងថៅកែមើលមកខ្ញុំតើខ្ញុំមានសិទ្ធិទិញប្រអប់ទេមានក្រោមក្រសែភ្នែកទិព្វរបស់ខ្ញុំអ្នកដែលមានពន្លឺពណ៌មាសគឺជាអ្នកសាងល្អអ្នកដែលមានពន្លឺពណ៌ខ្មៅគឺជាអ្នកសាងអាក្រក់អ្នកទាំងពីរសុទ្ធតែមានសិទ្ធិទិញតែលទ្ធផលគឺផ្ទុយគ្នាស្រឡះមិនបាច់អាប់ទេមិនបាច់ធ្វើរកទេតម្លៃ10យន់លើស1កាក់ក៏មិនបានខ្វះ1កាក់ក៏មិនបានក្រដល់ថ្នាក់មកលក់តាមផ្លូវហើយដើម្បីរក្សាមុខមាត់នៅចំពោះមុខខ្ញុំនៅធ្វើរកខ្ពស់ទៀតប្រុសគួរឲ្យអស់សំណើចលោកប្រុសបាត់ចាប់ផ្សងបំណងទៅស័ក្តិសិទ្ធិណាស់ណាមែនហ៎ចាស់គេសាកល្បងរួចហើយសៀស៊ឺចាំមើលថាឯងបញ្ចប់រឿងនេះដោយរបៀបណាប្រមាថកូនសេដ្ឋីដូចជាខ្ញុំកំតិចឯងញីដូចកំតិចស្រមោចចឹងពិតមែនហើយចាក់ចេញពីឯងគឺជាការសម្រេចចិត្តដ៏ត្រឹមត្រូវសូមឲ្យតាចាស់នៅផ្ទះប្រគល់ត្រកូលឲ្យខ្ញុំភ្លាមហើយឆាប់ងាប់ទៅបច្ចុប្បន្នលក់ប្រអប់សាពើស៊ូទី2997កំពុងបញ្ចូលធម្មពលឥឡូវនេះកម្លាំងរបស់ខ្ញុំអាវុធក្តៅធម្មតាមិនអាចធ្វើអ្វីខ្ញុំបានទៀតទេចុចដែលមិនភ្ជាប់ខាងក្រោមឆ្វេងដើម្បីទស្សនាភាពបន្ត